តែសននិកជនជិតទីមេត្រីបដាមីនអន្តរជាតិជាបន្តទៅទៀតនេះគឺពាក់ព័ន្ធតែនឹងប្រមុខ NATO បានចែងមកបញ្ជាក់ជាថ្មីថា NATO នឹងមិនបញ្ជូនកងតបឲ្យទៅជួយអ៊ុយក្រែនដើម្បីប្រយុទ្ធតតាំងជាមួយនឹងកងតបរុស្ស៊ីនោះទេព្រោះ NATO មិនមែនជាផ្នែកណាមួយនៃចំនួននេះទេប៉ុន្តែ NATO នៅតែសន្យាថានឹងបន្តការគ្រប់គ្រងដល់ប្រទេសអ៊ុយក្រែន អគ្គលេខាធិការអង្គការ NATO លោក Jens Stoltenberg <şiếng> បាននិយាយនៅក្នុងសន្និសីទសារព័ត៌មាននៅទីក្រុង Brussels ថា NATO គ្មានផែនការបញ្ជូនกองទ័ពឲ្យទៅជួយអ៊ុយក្រែនដើម្បីប្រយុទ្ធតតាំងជាមួយกองទ័ពរុស្ស៊ីនោះទេ។នេះបើយោងតាមការចុះផ្សាយរបស់សារព័ត៌មាន Reuters itasa នៅថ្ងៃព្រហស្បតិ៍ទី24ខែមីនាឆ្នាំ2022លោក Stoltenberg ធ្វើការកាត់សមគាល់បែបនេះជាការឆ្លើយតបទៅនឹងការស្នើសុំរបស់ប៉ូឡូញឲ្យបញ្ជូនកងកម្លាំងរក្សាសន្តិភាពទៅកាន់អ៊ុយក្រែនប្រមុខ NATO រូបនេះបានគូបញ្ជាយ៉ាងដូចនៅឋាន NATO មិនមែនជាផ្នែកណាមួយនៃចំនួននេះទេជាងផ្ដល់ការគ្រប់គ្រងនិងជួយដល់អ៊ុយក្រែនប៉ុន្តែនឹងមិនចូលរួមក្នុងជំនួសដោយផ្ទាល់ហើយក៏នឹងមិនបញ្ជូនកងទ័ពទៅកាន់ទីនោះដែរលោកបានតថាវាមានសារៈសំខាន់ក្នុងការគ្រប់គ្រងដល់អ៊ុយក្រែនប៉ុន្តែអ្វីដែលសំខាន់ជាងនេះទៅទៀតនោះគឺការទប់ស្កាត់ចំនួននេះមិនឲ្យក្លាយជាសង្គ្រាមរវាង NATO និងរុស្ស៊ីលើពីនេះទៅទៀតលោក Stoltenberg ក៏បានចរចាជាថ្មីផងដែរគណិតបង្កើតដំ គំរានការហោះហើរនៅអ៊ុយក្រែនប្រវៀននឹងធ្វើឲ្យមានសង្គ្រាមជាមួយរុស្ស៊ីការបង្កើតដំបានគំរានការហោះហើរគឺស្មើនឹង NATO ត្រៀមកម្លាំងរបស់ខ្លួនដើម្បីបាញ់ទម្លាក់យន្តហោះរបស់រុស្ស៊ីនេះជាការបញ្ជាក់ឡើងវិញរបស់ប្រមុខ NATO គាត់បញ្ជាក់ថាកាលពីថ្ងៃទី24ខែកុម្ភៈប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានប្រកាសចាប់ផ្តើមប្រតិបត្តិការយោធាពិសេសតាមការស្នើសុំជំនួយពីប្រមុខនៃសាធារណរដ្ឋដនបាលោក Putin បានសង្កត់ធ្ងន់ថាទីក្រុងមួយស្គូ លោកមានພັນកាកាន់កັບទឹកដៃអ៊ុយក្រែនទេតែសហរដ្ឋអាមេរិកសហភាពអឺរ៉ុបចក្រភពអង់គ្លេសនិងប្រទេសលោកខាងលិចមួយចំនួនទៀតបានប្រកាសថាពួកគេនឹងដាក់ទណ្ឌកម្មលើរុស្ស៊ីដោយពួកគេចាត់ទុកថាសកម្មភាពយោធានៅអ៊ុយក្រែនគឺជាទង្វើឈ្លានពានបំភិនច្បាប់អន្តរជាតិកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលើពីអាហារ